ហើយនេះគឺជាដើមឫស្សីតែម្ដងហ្នឹងហើយហើយវាមិនបោះបោះទំតែងថ្មីអាចបិទបាន4ជ្រុងដាក់តាំងនៅកន្លែងធ្វើការបានឬក៏កន្លែងដែលយើងគោរពបាននេះគេហៅថាឫស្សីវិលវិញហ្នឹងហើយហើយចំណុចពិសេសបោះស្អីនេះគឺវាបត់មកជុំហើយវាវិលចុះមកក្រោមវិញហើយមានចំណុចពិសេសមួយទៀតគឺនៅខាងលើនេះគឺវាដុះកដាលសាច់ហ្នឹងហើយនេះឃើញហ៎ស្នាមវាដុះកដាលសាច់ប្រឡាក់ប្រេងហ្នឹងមើលអត់សូវឃើញណៃនេះគឺជាឫស្សីជុំណៃហើយនេះគឺជាដើមឫស្សីតែម្ដងហ្នឹងហើយហើយវាមិនបោះបោះទំតែងថ្មីអាចបិទបាន4ជ្រុងដាក់តាំងនៅកន្លែងធ្វើការបានឬក៏កន្លែងដែលយើងគោរពបាននេះគេហៅថាឫស្សីវិលវិញហ្នឹងហើយហើយចំណុចពិសេសបោះស្អីនេះគឺវាបត់មកជុំហើយវាវិលចុះមកក្រោមវិញហើយមានចំណុចពិសេសមួយទៀតគឺនៅខាងលើនេះគឺវាដុះកដាលសាច់ហ្នឹងហើយនេះឃើញហ៎ស្នាមវាដុះកដាលសាច់ប្រឡាក់ប្រេងហ្នឹងមើលអត់សូវឃើញ